วิธีព្យាបាលក្រពះដោយមិនអស់ប្រាក់ឈឺក្រពះរ៉ាំរ៉ៃលេបថ្នាំបញ្ជាវិធីព្យាបាលឈឺក្រពះរ៉ាំរ៉ៃលេបថ្នាំបញ្ជាដោយមិនអស់ប្រាក់សម្រាប់បងប្អូនដែលមានជំងឺក្រពះលេបថ្នាំបញ្ជាអាចព្យាបាលតាមវិធីខាងក្រោមវិធីធ្វើគឺយកផ្លែចេកខ្ចីមកបកសំបកចេញចិតស្ដើងហើយហាលឲ្យស្ងួតរួចបុកឲ្យម៉ត់យករមៀតចិតស្ដើងហើយហាលឲ្យស្ងួតបុកឲ្យម៉ត់អូខេហ្នឹងហើយអញ្ចឹងបានន័យថារូបមន្តគឺមានតែពីរមុខនេះទេចំពោះបងប្អូនដែលមានបញ្ហាឈឺក្រពះដែលព្យាបាលដោយថ្នាំពេទ្យហើយនៅតែមិនទាន់ធូរស្បើយគឺបងប្អូនអាចសាកល្បងជាមួយនឹងវិធីនេះបានគឺបងប្អូនអាចយកចេកខ្ចីយើងហ្នឹងគឺយើងចិតវាស្ដើងហើយយើងហាលវាស្ងួតហ្នឹងហើយយើងបុកវាម៉ត់យើងដាក់ម្ល៉េះសិនបន្ទាប់មកគឺយើងយករមៀតនេះយើងចិតឲ្យស្ដើងហាលស្ងួតដូចគ្នាបន្ទាប់មកយើងបុកឲ្យម៉ត់អូខេគឺពីរមុខហ្នឹងគឺយើងមិនបញ្ចូលគ្នាតោះយើងទៅមើលពីរបៀបប្រើប្រាស់វិញម្ដងវិធីប្រើយកមួយមុខមួយស្លាបព្រាបាយដូចគ្នាលាយចូលគ្នាជាមួយទឹកក្តៅមួយកែវហូបមួយថ្ងៃពីរដងមុនបាយព្រឹកនិងល្ងាចហូបមួយអាទិត្យនោះអ្នកនឹងបានធូរស្បើយអូខេហ្នឹងអញ្ចឹងហើយខ្ញុំរំលឹកឡើងវិញបន្តិចគឺរូបមន្តវាគឺយើងយកចេកខ្ចីចិត្តឲ្យចិត្តស្ដាងហាស្ងួតបុកឲ្យម៉ត់ហើយនឹងលំមៀតយើងចិត្តឲ្យស្ដាងហាស្ងួតបុកឲ្យម៉ត់ដូចគ្នាយើងយកមួយមុខមួយស្លាបព្រាបាយហ្នឹងហើយយើងឆុងជាមួយទឹកក្តៅមួយកែវពីរមុខនេះយើងលាយបញ្ចូលគ្នាមកយើងដាំទឹកដាក់ចូលកែវហើយគឺយើងយកម្សៅរមៀតហើយនិងម្សៅចេកដែលយើងបុកម៉ត់ពីរមុខហ្នឹងម្នាក់មួយមុខមួយស្លាបព្រាបាយមកយើងលាយបញ្ចូលគ្នាកូរហូបទៅហ្នឹងហើយបងប្អូននៅអាចពិសាមុនបាយកុំពិសាក្រោយបាយណាថ្នាំកាពះជាទូទៅគឺយើងពិសាមុនបាយហើយបងប្អូនសាកវិធីនេះមួយទៀតគឺបងប្អូននឹងឃើញលទ្ធផល